សពស្ត្រីបញ្ញាស្លាប់ដោយសារករណីឃាតកម្មត្រូវបានបញ្ជូនតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតនិងប្រគល់ជូនសាច់ញាតិសាកសពស្ត្រីរងគ្រោះដែលស្លាប់ដោយសារករណីឃាតកម្មត្រូវបានបញ្ជូនតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតប្រគល់ឲ្យសាច់ញាតិមកទទួលយកធ្វើបុណ្យតាមប្រពៃណីនៅថ្ងៃទី4ខែកញ្ញាឆ្នាំ2021លោកវណ្ណរ៉ាន់ប្រធានស្នាក់ការត្រួតពិនិត្យច្រកទ្វារអន្តរជាតិប៉ោយប៉ែតបានប្រាប់ថា សាកសពជនរងគ្រោះមានឈ្មោះសឿនម៉ាប់ភេតស្រីអាយុ30ឆ្នាំមុខរបរជាកម្មការនីមានស្រុកកំណើតនៅភូមិសូរិយាឃុំថ្នោតចុងស្រង់ស្រុកទូកមាសខេត្តកំពតលោកបានបញ្ជាក់ថាកាលពីថ្ងៃទី1ខែកញ្ញាឆ្នាំ2021មានករណីឃាតកម្មលើស្ត្រីជនជាតិខ្មែរម្នាក់ដែលឃាតករចាក់នឹងវាយសម្លាប់ស្ត្រីរងគ្រោះជាកម្មការនីរោងចក្រសាច់មួននៅខេត្តលុបបុរីប្រទេសថៃ ហើយឃាតករត្រូវបានសមត្ថកិច្ចចាប់ខ្លួនបានហើយក្រោយធ្វើសកម្មភាពឃាតកម្មទៅលើស្ត្រីរងគ្រោះជនដែលដល់ជាបរិសុទ្ធជនជាតិថៃ លោកវណ្ណរ៉ាន់បានបញ្ជាក់ថាក្រោយស្ត្រីរងគ្រោះបានស្លាប់បាត់បង់ជីវិតដោយអំពើឃាតកម្មចាក់នឹងវាយសម្លាប់ស្ត្រីរងគ្រោះជាស្ត្រីខ្មែរធ្វើជាកម្មការនីរោងចក្រនៅប្រទេសថៃស្ថានអគ្គកុងស៊ុលនៃប្រជានាចក្រកម្ពុជាប្រចាំខេត្តស្រះកែវប្រទេសថៃបានរៀបចំឯកសារបញ្ជូនសាកសពស្ត្រីរងគ្រោះតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតដើម្បីឲ្យគ្រួសារសាច់ញាតិមកទទួលយកទៅធ្វើបុណ្យតាមប្រពៃណីនៅស្រុកក
โรเวดาตึกสปริงโบโกรูจิตไอมสตุนสรอสายแบบทอมมาจิต